ជាបាលចិត្តដោយស្ដាប់ព្រះធម៌បាទសង្ឃបាសកាបកណាគុំចាស់ទាំងអស់ធម្មតាយើងមានជំងឺណាតែងតែទៅពេទ្យទៅរកពេទ្យទៅអីហ្នឹងគឺដើម្បីព្យាបាលនៅជំងឺហ្នឹងទៅយើងជាបានប៉ុន្តែចំណែកនៃចិត្តដែលមាននៅរោគគឺយើងត្រូវតែព្យាបាលតែបើសិនតែយើងអត់ជាបាលទេគឺយើងអត់មើលថែវាទេគឺវាអាចមាននៅបញ្ហាថ្ងៃក្រោយឧបាសកឧបាសិកាបកណាគុំម្ចាស់ទាំងអស់ដែលធ្លាប់ឃើញមនុស្សមានការលំបាកនឹងរឿងផ្សេងផ្សេងលំបាកនៅសេដ្ឋកិច្ចលំបាកនៅជីវភាពបច្ចុប្បន្នឬក៏លំបាកនឹងរឿងស្នេហាអីផ្សេងផ្សេងណានឹងរឿងទាំងអស់ហ្នឹងគឺចេះតែលំបាកហ្នឹងគឺមិនមែនកាយនឹងឯងលំបាកទេគឺសំដៅយកចិត្តនឹងឯងគឺជាអ្នកលំបាកដល់ពេលតែកាលណាដែលចិត្តនឹងឯងលំបាកហើយគឺចិត្តនឹងឯងផ្ទុកទៅដោយមេរោគនឹងឯងច្រើនហើយគឺថាអត់លះចេញណាអត់លះចេញអត់ព្រមដើម្បីដកខាត់អំពីអកុសលផ្សេងៗណាបាបផ្សេងៗឬក៏មេរោគដែលនៅក្នុងចិត្តនឹងឯងផ្សេងៗហ្នឹងគឺផ្ទុកមែនទែនយើងគិតមើលទៅចាប់តែពីកាលណាដែលយើងកើតមកពេលតូចអត់សើអីទេដាក់ទៅដេកពេលល្ងាចឡើងដេកលក់បាត់ល្ងាចមិនទាន់ទេចូលដេកលក់បាត់ដោយសារអីដោយសារតែចិត្តនឹងឯងអត់បានគិតនឹងរឿងផ្សេងផ្សេងចិត្តនឹងឯងវាអត់ខ្វល់ខ្វាយអីផ្សេងផ្សេងណាខ្វល់ខ្វាយរឿងរ៉ាវខាងក្រៅអីផ្សេងផ្សេងហ្នឹងគឺឆាប់កេងលក់ស្រួលដល់ពេលតែធំឡើងទៅគិតជីវភាពគិតទៅគ្រួសារគិតទៅបងប្អូនគិតទៅរឿងជីវិតខ្លួនឯងគិតទៅរឿងប្រពន្ធកូនអីទៀតយូរយូរទៅក៏កេងលេងលក់អ្នកខ្លះរកថ្នាំនឹងអីជំនួយទៀតឃើញទេនឹងគឺដោយសារអីចិត្តរបស់យើងឯងកំពុងតែផ្ទុកទៅដោយមេរោគយើងអត់បានព្យាបាលហើយព្យាបាលនឹងព្យាបាលមិនបើសិនតែយើងនឹងឯងចង់ឲ្យចិត្តនឹងឯងវាឈប់ខ្វល់ខ្វាយឈប់គិតច្រើនហ្នឹងគឺយើងត្រូវតែស្ដាប់នៅពធស្ដាប់នៅពធទេសនាព្រោះពធទេសនានឹងឯងគឺទាញនៅរោគនឹងឯងចាញ់បន្តិចបន្តិចបន្តិចទៅទាញទាញរហូតដល់ចិត្តនឹងឯងថ្លាស្អាតពេលដែលចិត្តនឹងឯងថ្លាស្អាតគឺចិត្តដែលមិនមានសោមកអញ្ចឹងគឺមានតែការស្ដាប់នៅពធទេរូបសម្បត្តិខាងក្រៅយើងអាចថែយើងអាចដោខាត់ដោយសាប៊ូបានប៉ុន្តែចំណែកក្នុងចិត្តវិញគឺយើងមិនអាចយកសាប៊ូនឹងឯងទៅដោខាត់បានទេមិនអាចទៅយកសាប៊ូនឹងឯងទៅលាងសម្អាតបានទេអញ្ចឹងគឺមានតែអីគេមានតែពធនឹងឯងដែលយើងស្ដាប់នឹងឯងគឺចូលទៅតាមតិចដែលយើងស្ដាប់នឹងគឺចូលទៅតាមតិចហើយទៅលាងនៅចិត្តយើងនឹងឯងកុំអោយចិត្តយើងនឹងឯងខ្វល់ខ្វាយច្រើនកុំអោយចិត្តយើងនឹងឯងខ្វល់ខ្វាយច្រើនព្រោះពធនឹងឯងគឺទៅឲ្យយើងនឹងឯងមានចិត្តល្អកុំឲ្យយើងគិតច្រើនកុំឲ្យយើង stress ណា stress ច្រើនអីចឹងទៅបើសិនតែបងប្អូននឹងឯងមិនព្រមជាបាលនៅចិត្តទេមិនព្រមជាបាលនៅចិត្តទេមិនព្រមដោះខាត់នៅចិត្តទេគឺចាំតែពេលវាមានបញ្ហាទៅហើយគឺយើងមិនអាចទៅទប់នឹងបានទេមិនអាចទៅទប់ចិត្តនឹងឯងឲ្យគិតអញ្ចឹងបានទេពាក្យខ្មែរយើងថាទឹកដល់ច្រមុះណាដឹងខុសក៏ហួសទៅហើយហ្នឹងអញ្ចឹងមិនថាយើងនឹងឯងចេះស្ដាប់នៅពធអញ្ចឹងទៅញយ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 ទៅគឺយើងអាចលាងសម្អាតចិត្តរបស់យើងរាល់ថ្ងៃណាចិត្តចូលគេអញ្ចឹងទៅស្ដាប់2 3នាទីទៅបើថាបើវាមិនមានពេលណាស្ដាប់2 3នាទីទៅព្រឹកឡើងអញ្ចឹងទៅក៏ស្ដាប់បន្តិចទៅដើម្បីឲ្យចិត្តយើងនឹងឯងលាងដោះខាត់គ្រឿងសំងនៅក្នុងចិត្តហ្នឹងគឺលាងនៅរោគនៅក្នុងចិត្តហ្នឹងឲ្យវាឲ្យចិត្តនឹងឯងថ្លាស្អាតព្រោះចិត្តក៏ត្រូវការថ្លាស្អាតដែរសភាវៈចិត្តហ្នឹងគឺវាថ្លាហើយប៉ុន្តែអ្វីដែលដែលនាំឲ្យចិត្តនឹងឯងអត់ថ្លាហ្នឹងគឺអីគេទង្វើរបស់យើងដែលយើងប្រព្រឹត្តទៅដោយកាយវាចាអញ្ចឹងទៅធ្វើបាបអីផ្សេងៗឯងធ្វើឲ្យចិត្តនឹងឯងគឺវាចេះតែអាក្រក់ទៅអាក្រក់ទៅយើងត្រូវតែស្ដាប់នៅពធបងប្អូនកុំចាំដល់ពេលចិត្តមានបញ្ហាខ្លាំងទុកខ្លាំងពេករហូតដល់ធ្វើឲ្យចិត្តនឹងឯងគឺគិតខ្លីណាទៅសម្លាប់ខ្លួនអញ្ចឹងទៅឃើញទេចិត្តឲ្យមានរោគនឹងឯងចិត្តកំពុងតែមានរោគនឹងឯងទៅសម្លាប់ខ្លួនសួរថាពេលដែលយើងនឹងឯងទៅដល់មានបញ្ហាអញ្ចឹងទៅបានយើងរកអីដោះស្រាយទាន់ចិត្តនឹងឯងវាគិតមកញយញយញយហើយហ្នឹង វាគិតមកញយញយវាផ្ទុកទៅដោយគ្រឿងសាម៉ង់ឯងញយញយអញ្ចឹងទៅពេលហ្នឹងគឺធ្វើឲ្យចិត្តឯងវាមិនថ្លាស្អាតវាគិតតែអវិជ្ជមានប៉ុន្តែបើសិនតែចិត្តនឹងឯងថ្លាស្អាតចិត្តដែលល្អហ្នឹងគឺធ្វើឲ្យចិត្តនឹងឯងគឺគិតតែរឿងវិជ្ជមានគិតតែរឿងវិជ្ជមានគិតតែរឿងត្រឹមត្រូវអញ្ចឹងគឺសំខាន់មែនទែនប្រធัวនឹងឯងគឺជាតួនាទីមួយដើម្បីសម្អាតចិត្តនឹងឯងឲ្យចិត្តនឹងឯងល្អបងប្អូនឃើញតែឃើញព្រះសង្ឃណាព្រះសង្ឃក៏ដូចគ្នាដែរព្រះសង្ឃហ្នឹងគឺភាគច្រើនគឺលោកនឹងឯងគឺមានចិត្តថាស្អាតអញ្ចឹងទៅលោកទៅនៅកន្លែងណាក៏លោកសុខដែរទៅគង់នៅក្នុងព្រៃអញ្ចឹងទៅមិនជាអ្នកដែលប្រាថ្នានៅទ្រព្យសម្បត្តិអីផ្សេងផ្សេងទេទៅជាចិត្តជ្រះថ្លាទៅជាចិត្តល្អផ្សេងផ្សេងណាលែងខ្វល់ខ្វាយច្រើនទោះការខ្វល់ខ្វាយទាំងអស់នោះយើងខ្វល់ខ្វាយច្រើនពេកក៏វាអត់ជាប្រយោជន៍ដែរអ្នកខ្លះគិតរឿងដែលមិនទាន់ដល់ណារឿងដែលមិនទាន់ដល់នឹងឯងគិតច្រើនពេករឿងដែលមិនទាន់ដល់ហ្នឹងទៅឆងចាប់អារឿងដែលមិនទាន់ដល់នឹងឯងអនាគតអនាគតអនាគតនឹងគឺអញចេះអញចង់អញ្ចឹងទៅដល់ពេលចេះតែទៅគឺវាអត់បានផលវាអត់បានផលអញ្ចឹងទៅគឺធ្វើឲ្យចិត្តឯងរីរេអញ្ចឹងចំណែកប្រធัวរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យយើងគិតអនាគតខ្លាំងពេកទេអត់ឲ្យគិតអនាគតខ្លាំងពេកទេព្រោះទៅគិតនឹងគឺវាបានអីមកតែបើបច្ចុប្បន្នយើងមិនដើរទេយើងមិនធ្វើទេហើយយើងទៅគិតអនាគតបានមកអត់បានទេអនាគតក៏វាអាស្រ័យនៅក្នុងបច្ចុប្បន្ននេះដែរយើងនៅក្នុងបច្ចុប្បន្ននេះយើងចេះដោះខាត់នៅចិត្តយើងឲ្យវាល្អទៅអនាគតវាទៅដល់ចុះបើចិត្តយើងនៅក្នុងពេលនេះយើងមានបញ្ហាចិត្តទាំងអស់នេះយើងបាក់ទឹកចិត្តនៅក្នុងបច្ចុប្បន្ននេះយើងបាក់ទឹកចិត្តយើងនឹងឯងសាំងតែបានទេសួរថាអនាគតយើងបានល្អអត់អត់បានល្អទេបើព្យាបាលចិត្តនៅក្នុងពេលនេះអត់បានទេទៅក្រោយទៀតក៏អត់បានល្អដែរសំខាន់គឺចិត្តនឹងឯងតែចិត្តល្អហើយគឺធ្វើអីក៏ល្អដែរតែចិត្តល្អនឹកឃើញស្រាប់ពធัวតែបើចិត្តអាក្រក់នឹកឃើញទៅបៀតបៀនគេអញ្ចឹងទៅចិត្តដែលមានរោគគឺនឹកឃើញទៅបៀតបៀនគេនឹកឃើញទៅអ្នកនេះធ្វើដាក់អញអញ្ចឹងទៅអញត្រូវតែធ្វើរោអីដើម្បីតបតជាមួយអ្នកនោះវិញអញ្ចឹងទៅឃើញទេគិតបាបរហូតពេលដែលចិត្តអាក្រក់នឹងឯងគឺចិត្តដែលមានរោគនឹងឯងគឺទៅឲ្យយើងគិតឃើញអារឿងទៅធ្វើបាបនឹងឯងផ្សេងផ្សេងទៀតតែបើថាយើងចិត្តល្អបើយើងចិត្តល្អនៅពេលនេះគឺយើងនឹកឃើញថាទៅធ្វើទាននឹកឃើញទៅក្នុងការធ្វើបុណ្យអញ្ចឹងទៅនឹកឃើញចែករំលែកអញ្ចឹងទៅនឹកឃើញតែរឿងវិជ្ជមាននឹកឃើញតែរឿងវិជ្ជមាននឹកឃើញតែសេចក្តីល្អណាឯងចេះតែកើនឡើងចេះតែកើនឡើងចេះតែកើនឡើងគិតល្អនៅក្នុងធម៌ហៅថាយោនិសោមនសិការៈណាធ្វើចិត្តហ្នឹងឯងឲ្យត្រូវទំនងគិតឲ្យត្រូវទំនងណាបានថាសំខាន់មែនទែនណាយើងត្រូវតែព្យាបាលចិត្តនៅពេលនេះណាត្រូវតែស្ដាប់នៅពធัวព្រោះមានតែពធัวទេដែលទៅលៀងចិត្តដែលទៅព្យាបាលចិត្តហ្នឹងឯងឲ្យចិត្តឯងថ្លាល្អមានតែពធัวទេដែលធ្វើឲ្យចិត្តនឹងឯងដេញគ្រឿងសាម៉ង់នៅក្នុងចិត្តនឹងបានដេញរោគនៅក្នុងចិត្តនឹងបានបើសិនតែយើងអត់មានប្រធัวទេយើងទៅស្ដាប់អីផ្សេងផ្សេងគឺចម្រៀងខ្លះគឺច្រៀងទៅនាំឲ្យយើងនឹងឯងខឹងទៀតណាចម្រៀងខ្លះនាំឲ្យយើងខឹងអញ្ចឹងទៅឧទាហរណ៍ថាគេច្រៀងទៅវាអត់ត្រូវទេអត់ត្រូវរឿងខ្លួនឯងទេការអ្នកនិពន្ធនឹងវាអត់ត្រូវរឿងទេអត់ត្រូវខ្លួនឯងទេអញ្ចឹងទៅជាងទៅអាខ្លួនឯងដែលធ្វើនឹងវាអត់ពេញចិត្តដែរនឹងទៅកាត់មិនការខឹងនឹងឯងកាត់ឡើងហើយបើថាច្រៀងរឿងស្នេហាអញ្ចឹងទៅគឺនាំឲ្យកាត់នឹងឯងលោភៈកាត់ឡើងអញ្ចឹងទៅឃើញទេអញ្ចឹងគឺមានតែពធទេស្ដាប់កាន់តែយូរចិត្តនឹងឯងកាន់តែល្អស្ដាប់កាន់តែយូរធ្វើឲ្យចិត្តនឹងឯងជឿថ្លាកាន់តែខ្លាំងយើងត្រូវតែព្យាបាលនៅចិត្តនឹងកុំទល់តែឃើញអ្នកនេះឃើញអ្នកនេះទៅសម្លាប់ខ្លួនឃើញអ្នកនោះទៅកាប់សម្លាប់គេអីផ្សេងៗហ្នឹងគឺដោយសារតែចិត្តនឹងឯងគិតអវិជ្ជមានហ្នឹងគិតអវិជ្ជមានចិត្តនឹងឯងគឺមានមេរោគនឹងឯងវាច្រើនបន្ទុកមែនទែនទៅវាបញ្ចេញទៅតាមកាយវាចាបញ្ចេញទៅតាមកាយទៅសម្លាប់គេអញ្ចឹងទៅបញ្ចេញទៅតាមវាចាទៅជេរគេអញ្ចឹងទៅដោយសារតែចិត្តនឹងហើយជានៅខាងក្នុងមនុស្សយើងគឺចិត្តនឹងឯងគឺជានៅខាងក្នុងជាអ្នកបញ្ជាយើងឲ្យយើងឯងធ្វើអាក្រក់ផ្សេងៗដល់ពេលយើងអត់ស្ដាប់ប្រធัวយើងអត់រៀននៅប្រធัวទេគឺយើងថាប្រធัวនឹងរៀនធ្វើអីមានអីប្រយោជន៍អីទៅរៀនប្រធัวនឹងវ័យខ្ញុំនឹងគឺមិនមែនជាវ័យដែលរៀនធัวទេទៅថាប្រធัวនឹងគឺអត់មានតម្លៃណាអត់មានតម្លៃប្រធัวនឹងគឺអត់មានតម្លៃអីសោះណាដោយសារអីដោយសារតែ ខាងក្នុងនឹងឯងគឺកំពុងតែកើតកំពុងតែកើតរោគដែលនាំឲ្យវិនាសអត់ជាបាលនៅចិត្តនឹងទៅឃើញថារបស់ល្អហ្នឹងទៅឃើញអាក្រក់អីណារបស់ល្អទៅឃើញអាក្រក់អត់ឃើញតម្លៃនៃព្រះធម៌ទេប៉ុន្តែសួរថាព្រះធម៌ហ្នឹងគឺនៅមានតម្លៃអត់នៅមានតម្លៃដែរព្រះធម៌នៅតែព្រះធម៌អញ្ចឹងប៉ុន្តែពេលដែលក្នុងខណៈដែលយើងគិតនឹងឯងចិត្តយើងគិតនឹងគឺអីគេទោសៈទោសៈចិត្តអត់ទទួលទេសួរថាទោសៈចិត្តនឹងទទួលធัวអត់គេឆាតធัวអោយនឹងខឹងគេទៅទៀតអ្នកខ្លះបន្ទុះទៅទៀតឆាតធัวអីខ្ញុំវ័យនេះមិនមែនវ័យសិក្សានៅពធัวទេមិនមែនវ័យខ្ញុំត្រូវស្ដាប់នៅធัวទេព្រោះធัวហ្នឹងទាល់តែវ័យណាដែលស្ដាប់បានខ្ញុំចាំខ្ញុំចូលវត្តចូលវត្តនឹងចាំខ្ញុំចាស់អញ្ចឹងទៅខ្ញុំឲ្យបងប្អូនគិតថាវ័យចាំវ័យណាដែលយើងចូលវត្តវ័យណាដែលយើងចាំយើងស្ដាប់នៅពធបងប្អូនយើងគិតមើលមើលនៅក្នុងពេលដែលយើងនៅក្មេងនឹងឯងយើងមិនមានពេលវេលានឹងឯងឈានជើងទៅស្ដាប់ធម៌មិនមានពេលនឹងឯងទៅវត្តផងចោះទន្ទឹមយើងចាស់ទៀតដល់ចាស់ទៅពឹងកូនពឹងបងប្អូនគេជូនយើងនឹងឯងទៅព្រោះដើរទៅខ្លួនឯងមិនកើតតើគេជូនតើគេដឹកយើងទៅបានយើងទៅបានសំបីតែយើងខ្លួនយើងនេះនៅក្មេងនេះទៅមិនរួចផងហើយត្រឹមដល់ចាស់ទៀតទៅពឹងគេទេគេទៅអត់គេមិនទៅទេបើថាកូនចៅនឹងគេពឹងបានទៅនឹងវាសំណាងហើយទៅនឹងទៀតគឺស្ដាប់ធัวនឹងស្ដាប់អត់យល់ទៀតពេលខ្លះទៅនឹងដាក់ពីខាងនេះចេញទៅខាងនោះដោយសារតែជប់រឿងអារម្មណ៍ផ្សេងផ្សេងនៅនឹងគឺវល់វិវត្តនៅក្នុងរឿងបញ្ហាអីផ្សេងផ្សេងនឹងអញ្ចឹងគឺត្រូវដោះខាត់ចិត្តនឹងឯងត្រូវព្យាបាលចិត្តនឹងឯងតាំងពីក្មេងទៅមិនមែនចាំតែចាស់បានព្យាបាលចិត្តទេមិនមែនចាំតែចាស់នឹងបានព្យាបាលតើតែចាស់បានខ្ញុំនឹងឯងទៅដើម្បីព្យាបាលចិត្តខ្ញុំប៉ុន្តែរោគនឹងឯងវាផ្ទុកវាមិនដល់ចាស់ទេអ្នកខ្លះមិនដល់ចាស់ទេរោគនឹងឯងវាផ្ទុកនៅក្នុងពេលនឹងគឺអត់ដល់ចាស់ទេគឺមានបញ្ហាតែពីក្មេងអញ្ចឹងទៅយើងមើលបណ្ដាញសង្គមរាល់ថ្ងៃមើលអ្នកណាមួយឃើញការសម្លាប់គ្នាឬប្រឹងប្រល់រឿងផ្សេងៗគឺអីគេដោយសារតែចិត្តនឹងឯងគឺវាមានបញ្ហាតែមានចិត្តបញ្ហាហើយឃើញអីក៏ទោះដែរអីក៏ទោះស្អីក៏ទោះដែរអត់មានអីដែលពិចារណាត្រូវទេអារឿងល្អគេនាំឲ្យល្អក៏ទៅជាខុសអីចឹងទៅដោយសារអីដោយសារតែក្នុងខណៈហ្នឹងគឺវាតួបញ្ញានឹងឯងវាមិនកាត់ឡើងវាមិនកាត់ឡើងគឺវាខុសអញ្ចឹងគិតខុសរហូតអញ្ចឹងទៅធ្វើខុសរហូតតែការគិតខុសធ្វើក៏ខុសដែរអញ្ចឹងយើងត្រូវតែព្យាបាលនៅចិត្តយើងភ្លាមភ្លាមកុំចាំពេលនេះកុំចាំពេលនោះកុំចាំតែទឹកដល់ច្រមុះចាំទៅព្យាបាលយើងត្រូវតែព្យាបាលបន្តិចបន្តិចទៅមិនមានពេលទៅវត្តក៏សម័យសប្តាហ៍ថ្ងៃគឺស្ដាប់តាម YouTube អញ្ចឹងទៅស្ដាប់ទៅធុ YouTube មានកោអប់រំចិត្តចង់រៀនអីគេចង់រៀនវិន័យគឺស្ដាប់វិន័យសិក្សាវិន័យទៅតាម YouTube អីចឹងទៅតាម TikTok អីផ្សេងៗគឺយើងអេតយើងសៀទៅធัวខ្លះខ្លះអញ្ចឹងទៅកុំប្រពុតតែរឿងពេលលាអបាយមុខផ្សេងផ្សេងហ្នឹងគឺកុំធ្វើអញ្ចឹងយើងត្រូវតែព្យាបាលចិត្តយើងទៅគ្មានអ្នកណាមួយដឹងក្រៅពីខ្លួនឯងទេពេលដែលយើងគិតច្រើនយើងដេកមិនលក់សួរថាអ្នកណាដែលទៅដឹងជំនួសយើងគឺអត់ទេគឺយើងនឹងឯងជាអ្នកដឹងខ្លួនឯងអញ្ចឹងយើងដឹងថាចិត្តយើងនឹងឯងមានរោគច្រើនយើងមិន delete យើងមិនលុបវាចោលទេគឺធ្វើឲ្យមានបញ្ហាថ្ងៃក្រោយដល់ពេលមានបញ្ហាថ្ងៃក្រោយគឺទៅបៀតបៀនគេទៅសម្លាប់គេឬក៏ដល់ថ្នាក់សម្លាប់ខ្លួនឯងទេអត់មានអ្នកណាទៅដឹងមានអ្នកណាទៅស៊ើបសង្កេតចិត្តយើងទេក្រៅពីខ្លួនយើងនឹងអញ្ចឹងគឺយើងដឹងថាយើងនឹងឯងយ៉ាងណាយ៉ាងណីគឺយើងស្ដាប់នៅពធខ្លះទៅតែបើយើងអត់ស្ដាប់ទេគឺយើងមិនអាចទៅលាងសម្អាតចិត្តយើងបានទេយើងមិនអាចទៅព្យាបាលចិត្តយើងបានទេអញ្ចឹងគឺយើងខ្លួនឯងនឹងឯងគឺនៅជាមួយនឹងខ្លួនឯងត្រូវតែយល់ពីខ្លួនឯងកុំនៅជាមួយនឹងខ្លួនឯងហើយអត់យល់ពីខ្លួនឯងសោះចិត្តខ្លួនឯងមានបញ្ហាអីក៏មិនដឹងចិត្តមានរោគក៏មិនដឹងចិត្តជាកុសលក៏មិនដឹងមិនដឹងទាំងអស់ត្រូវតែមានសតិនឹងឯងឲ្យដឹងថាចិត្តយើងនឹងកំពុងគិតអីនៅក្នុងពេលហ្នឹងឲ្យដឹងឲ្យយល់ថាចិត្តខ្លួនឯងនឹងគឺមានរោគឬក៏អត់រោគទេឲ្យដឹងអញ្ចឹងបានធ្វើឲ្យយើងឯងរីកចម្រើនទៅបានធ្វើឲ្យយើងឯងសាងសេចក្តីល្អទៅបាន